មួយជីវិតខ្ញុំនេះខ្ញុំមិនបានមានក្តីសង្ឃឹមដូចពេលនេះទេតើក្តីសង្ឃឹមមួយនេះវានឹងរលាយបាត់បង់ដែរឬក៏អត់អនុញ្ញាតឲ្យបងជួយផងបានទេជីវិតពេជ្រមួយភូមិវាគឺជាតំណាងនៃសេចក្តីស្រឡាញ់របស់បងចំពោះអូនសូរិយាបងស្រឡាញ់អូនណាស់អូនស្រាប់បងមកច្បាស់ណាស់គឺបងត្រូវត្រឡប់ទៅភ្នំពេញវិញហើយតែអូនកុំបារម្ភអីបងនឹងឧស្សាហ៍មកលេងអូនវិញទៀតខ្ញុំមានវាសនាបានជួបតែគុណម្ដងទៀតអត់នេះខ្ញុំតែគាត់ខ្លាំងណាស់អាសកននៅតូចមកលេងទេធ្វើមកដាញ់បុកពេពីព្រេងដើម្បីទស្សនាវីដេអូនេះសូមទាញយក Soyo តាមរយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់ Soyo ហើយចុចឈ្មោះដោយវាលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាបញ្ចូលបន្ទាប់មកសូមចុចពាក្យ Check Offer ដើម្បីជ្រើសរើសគម្រោងណាមួយដែលលោកអ្នកពេញចិត្តតោះអ្នកចាំអីទៀតទាញយក Soyo ឥឡូវនេះ